បាទសូមជម្រាបសួរបងប្អូនសាជាថ្មីជាបន្តទៅនេះសូមរីករាយស្ដាប់ជាមួយនឹងខ្ញុំបាទតាមរយៈបទចម្រៀងមួយបទទៀតដែលមានចំណងជើងថាស្លាប់នឹងអនុស្សាវរីយ៍បទចម្រៀងនេះគឺជាសំនៀងដើមរបស់លោកគ្រូស៊ីនស៊ីសមុទ្រហើយខ្ញុំបាទបានច្រៀងជាសំឡេងសុទ្ធទេដើម្បីផ្ញើជូនដល់ពុកម៉ែបងប្អូនមិត្តភក្តិទាំងអស់ដែលធ្លាប់តែនិយមស្ដាប់បទមរតកពីសង្គមហើយអរគុណច្រើនណាស់ដល់បងប្អូនដែលធ្លាប់តែជួយគាំទ្រដល់រូបខ្ញុំនឹងផ្សាយបន្តនៅចម្រៀងរបស់ខ្ញុំហើយជាពិសេសនោះសូមផ្ញើជូនដល់មិត្តភក្តិបងប្អូនដែលនៅក្នុងក្រុម New Generation Khmer Active Together ផងដែរហើយពិសេសទៀតនោះសូមផ្ញើជូនដល់បងប្អូនខាត់សមាដែលបងប្អូនត្រូវយកបទនឹងទៅហាត់សូមឲ្យបងប្អូនទទួលបានភាពជោគជ័យនៅក្នុងបទចម្រៀងបទនឹងបាទសូមអរគុណច្រើនសូមរីករាយស្ដាប់ជាមួយនឹងខ្ញុំបាទថនស៊ីថនស្លាប់នឹងអនុស្សាវរីយ៍សូមរីករាយស្ដាប់ដូចតទៅសូមអរគុណទាំងក្ដៅស្រីដាំរងចាំបងអូតភួយកនសែងសូតផ្លាស់ងូតយប់ថ្ងៃពេលខែរងងៀងអងរឹងទាំងគូថាបដូរនឹងគ្នាទ្រាំចាំមាសនាថ្ងៃមួយនោះណារៀបការអូនបងឥឡូវអងរឹងនៅឈឹងឈប់ស្ងៀមម្ចាស់អ្នកក្អួតឈាមគេហាមឲ្យឈប់ទៅមកទាំងតងបើមានម្ចាស់ថ្មីមកបីត្រកងនឹកឃើញបងផងដែលគំពងឆ្លងសមុទ្រទឹកភ្នែកព្រាត់ហើយខ្នាយអើយធ្លាប់កើយស្ដាប់សៀងសំនៀងពីរស់ដែលអូនធ្លាប់ស្មោះបំពេបងដេកថ្ងៃនេះថ្ងៃស្អែកញ៉ាសល់តែទឹកភ្នែកដែលស្នេហាចែកជាគេជីវិតអបបីសសៃស្បត់ជាមួយគ្នាក្នុងព្រះវិហារយកព្រះធ្វើជាស័ក្សីដួងចិត្តអើយស្លាប់ចុះនឹងអនុសាវរីយ៍ពិតស្លាប់ចុះអងចិត្តផ្ដិតយករូបស្រីបីតាមសង្ខាបាទសូមអរគុណច្រើនហើយបើសិនជាមានការខុសឆ្គងត្រង់ណាក៏សូមខន្តីអភ័យទោសពីសំណាក់មិត្តដែលស្ដាប់ផងដែរហើយអរគុណច្រើនដល់បងប្អូននៅគ្រប់ប្រទេសផ្សេងៗដែលបានគាំទ្រដល់រូបខ្ញុំហើយបានឃើញអែតមក Facebook ខ្ញុំច្រើនមែនទែនហើយជាពិសេសនោះគឺសូមផ្ញើជូនដល់បងប្អូននៅខាងទីក្រុងសេអ៊ូលផងដែរបានអែតមកច្រើនណាស់សូមជូនពរឲ្យបានជោគជ័យគ្រប់ភារកិច្ចគ្រប់ការងារដែលបានប្រកបទាំងអស់គ្នាបាទសូមជម្រាបលាហើយជួបគ្នានៅបទក្រោយៗទៀតសូមអរគុណ